ផ្លូវក្រោយផ្សារកំពង់ថ្មនេះដីផ្ទះនេះដើម7ធ្វើរបងគេមានធ្វើរបងស្អាតសិនហើយដាំខដាំមកជុំវិញមកដាំមកជុំវិញខាងមុខរបងឈើទ្វារឈើមានដាក់អាស្អីនោះទៀតមកចប់ជុំវិញដាំមើដាំអីទៀតដីនឹងស្អាតផ្ទះគេផ្ទះចូលចិត្តទេចូលទៅផ្លូវចូលទៅផ្ទះគេផ្ទះនេះស្អាតមានរូបបេះដូងទៀត។